ជម្រាបសួរបងប្អូនទស្សនិកជនទាំងអស់ដែលកំពុងតាមដានទស្សនាតាមច្រកទូរទស្សន៍ថ្ងៃនេះខ្ញុំមកខាងគិសាលានៅកញ្ញាលីម៉ារីណាបានមកដល់សួនសត្វភ្នំតាម៉ៅស្រុកបាទីខេត្តតាកែវហើយតាមរយៈបងនេះមានចំណងជើងថាមួយកំភ្លៀងអនុស្សាវរីយ៍ឈ្មោះណាលោកបាទដូច្នេះសូមអញ្ជើញតាមដានទស្សនាកំសាន្តដូចតទៅ